តិចអត់ដែលបានធ្វើសិលសោះម្លោះហើយអត់សូវមានមេត្តាអត់មានសិលនឹងខ្លួនស្រាប់តែកើតឡើងមកវាខ្មៅងីងមុខខ្មៅឲ្យកញ៉េះប៉ុន្តែមានទ្រព្យសម្បត្តិនឹងច្រើននៅក្នុងស្រុកភូមិនោះវាមានសេដ្ឋីមួយមានកូនក្រមុំស្អាតរួចស្អាតស្អាតយកទៅមែនតែនកូនក្រមុំសេដ្ឋីអ្នកណាទៅតដឹងក៏គេមិនអោយអ្នកណាទៅតដឹងក៏នាងនឹងមិនយកកូនសេដ្ឋីកំឡោះកំឡោះប្រុសប្រុសស្អាតឲ្យច្រឡឹងច្រឡឹងទៅតដឹងគ្មានយកមួយទេឯនេះមិនបានឯនោះមិនបានស្រាប់តែសេដ្ឋីខ្មៅមិញនឹងសាកលបងព្រោះគេតដឹងមិនបានទុកឲ្យអញទៅម្ដងអូស្អាតប្រហែលអញគេមិនអោយផងប្រហែលឯងឯណាគេអោយខ្មៅកញេះចេះនោះមានណាគេអោយទេហើយវាមិនទៀងទេស៊ីសងសាកមើលក៏ទៅសាកមើលទៅអាចិត្តនឹងវាធ្លាប់អនុមោទនាកឋិនគេធ្លាប់តុនទូនឹងវាធ្វើឲ្យចិត្តគេនឹងតុនដល់ទៅតដឹងគេឲ្យមែនរៀបការជាមួយគ្នាទៅញោមមកដូចក្អែកពំពងមន់ចឹងបានគេថាមួយគូគូឲ្យដូចកូនតៅវ៉ៅមួយសមួយខ្មៅមួយទៀបមួយខ្ពស់អាកូនក្រមុំសដូចទៀបអាប់សហើយកូនកំឡោះហើយនេះខ្មៅមើលតែក្អែកហើយរៀបការជាមួយគ្នាវាសមអូយសមមើលទៅមិនដឹងដូចអីទេរៀបការហើយទៅគេនៅសុខសប្បាយស្រួលអាពួកកូនសេដ្ឋីកំឡោះកំឡោះអ្នកដែលគេមានទ្រព្យច្រើននោះគេចំណែនឈ្នានេះគេខឹងហ្មងស្អីអាខ្មៅកញេះហ្នឹងឲ្យក៏ចំណាប់ដែរតែដឹងប្រពន្ធស្អាតបានវាគួរតែបានអញណាវាសមជាងទៅបានឯអាខ្មៅហ្នឹងហើយចង់ឈ្នះអញមិនអីទេជាមើលអញរមមធ្យោបាយឈ្នានេះហើយឲ្យវាខ្ទេចខ្ទីហ្មងបំផ្លាញអានឹងម្ដងមើលវាដល់វគ្គចំណែនឈ្នានេះម្ដងហើយប៉ុន្តែបុរាណគេថាអ្នកមានបុណ្យតិចទៅឈ្នានេះអ្នកមានបុណ្យច្រើនដូចបាចអង្កាមបជ្រះខ្យល់អ្នកអត់ធ្វើកឋិនទៅឈ្នានេះគេអ្នកមានកឋិនដូចបាចអង្កាមបជ្រះខ្យល់រងទុកទោសមកខ្លួនឯងបើអ្នកជេរបចោគេដាក់ទំនាយផ្ដាសាគេបើហើយអញ្ចឹងញោមញោមជេរផ្ដាសាគេប្រយ័ត្នដែរទៅជេរទៅតែគេមិនទទួលយកវាផ្លាតមកយើងវិញដោយថាចង្អុលគេដៃមួយអាមរៀម4លួចចង្អុលខ្លួនឯងហើយដូច្នេះពួកអស់ហ្នឹងវារមធ្យោបាយទៅផ្ចាញ់ផ្ចាលសេដ្ឋីខ្មៅនឹងតែហ្មងឥឡូវចាំមើលអ្នកអត់កឋិនទៅផ្ចាញ់ផ្ចាលអ្នកកឋិនស្រាប់តែទៅពញុះជាមួយលោកសេដ្ឋីថាណែលោកសេដ្ឋីលោកឯងតិចទៀតជាប់គុកហើយហើយមិនកូនប្រសាលោកឯងនឹងចោលប្លន់គេទេអាគាត់នឹងពីមុនមកចោលប្លន់គេតារួចដល់តែឃើញមានទ្រព្យសម្បត្តិច្រើនលើកកូនក្រមុំឲ្យគេឥឡូវគេកំពុងតែតាមចាប់ហើយគេរកឃើញគេចាប់បានជាប់គុកអាទាំងអស់គ្នានឹងទាំងលោកសេដ្ឋីទាំងកូនប្រសាហ្នឹងសេដ្ឋីលឺចឹងភ័យហ្មងអើអញមិនដឹងឃើញតែវាមានស្មានតែវាអីវាចោលទេចឹងហីចោលតាឥឡូវគិតមិនណែខ្ញុំមានមធ្យោបាយលោកសេដ្ឋីបើប្រគល់ឲ្យខ្ញុំចាត់ការណាខ្ញុំចាប់អាកូនប្រុសនឹងយកទៅក្នុងព្រៃបាត់ចាត់ការចោលទៅទ្រព្យសម្បត្តិវានៅលើកណ្ដាប់ដៃលោកសេដ្ឋីទាំងអស់ធ្វើចឹងល្អអើធ្វើចឹងល្អបើចឹងយើងយល់ព្រមឯងធ្វើចោះបើកដៃឲ្យគេចាត់ការកូនប្រសាឯងទៅហើយអាពួកដៃដល់វាមកចាប់កូនប្រុសនឹងយកទៅព្រៃយកទៅបង្អត់បាយបំបបងក្នុងព្រៃមហាវ័នឯណោះរួចដោយសង្ឃឹមថាតិនតិចទៀតពួកតាពួកខ្លាពួកតោអីមកស៊ីខ្ទេចហើយដាក់បោះចោលក្នុងព្រៃហើយត្រឡប់មកផ្ទះវិញវាទៅណារួចតែប៉ុណ្ណឹងស្លាប់ហើយក្រន់តែពួកនឹងត្រឡប់មកវិញភ្លាមបរោះនោះទេវតាចេញមកផ្លែតទេវតាចេញមកបង្ហាញខ្លួនឲ្យលន់សួរថាណែណែឯងយើងធ្លាប់ធ្វើកឋិនជាមួយគ្នាពីជាតិមុនហើយណែឯងទៅរកទទួលទានទីណាយើងតាមជួយថែរក្សាការពារណែឯងជួយណែឯងឲ្យបានទ្រព្យសម្បត្តិច្រើនហើយឥឡូវណែឯងអស់ទ្រព្យសម្បត្តិហើយឯងមើលមករកយើងឲ្យជួយទៀតឬក៏មិនហ្នឹងណាស្រាប់តែបរោះនឹងប្រាប់ថាខ្ញុំមិនមែនអស់ទ្រព្យសម្បត្តិមករកលោកឲ្យជួយទេគេចាប់ខ្ញុំយកមកសម្លាប់ចោលហើយតើអើខ្ញុំដឹងហើយមិនអីទេចាំខ្ញុំជួយពួកនេះវាគ្មានបានធ្វើបុណ្យកឋិនអីទេវាតាមឈ្នានេះយើងអ្នកបុណ្យទានពួកគេនឹងគេបានទ្រព្យសម្បត្តិដោយសារបុណ្យអីផ្សេងសល់ចំហាយបុណ្យពីមុនមកទេប៉ុន្តែឥឡូវមិនបានដាំពូជបុណ្យបន្ថែមទៀតមកដាំពូជបាបម្ដងឥឡូវពួកគេដាំពូជបាបហើយមិនអីចាំខ្ញុំជួយទេវតាក៏និមិត្តជាវិមានមួយយកបរោះនឹងដាក់ក្នុងវិមាននឹងហើយឲ្យបាយទឹកនំចំណីហូបហូបរួចហើយទេវតាយកថ្នាំទឹកមកប្រាប់ថាណែថ្នាំនេះថ្នាំទឹក អានេះបរិភោគទៅកើតជាសត្វកុកហើយអានេះទៅហ៊ានបរិភោគទៅកើតជាជំងឺអស់អានេះបរិភោគទៅជាជំងឺហើយអានេះបរិភោគទៅនឹងបានលៀបយសហើយអានេះបរិភោគទៅនឹងធ្វើឲ្យមានពណ៌សម្បុរស្អាតថាចឹងហើយក៏បេះអាពណ៌សម្បុរស្អាតនឹងឲ្យហូបបរោះនឹងក៏ហូបអានឹងទៅឆ្នាំនឹងពិសេសណាស់ប៉កែណាស់ប៉ុន្តែមានទេវតាទេយើងគ្មានទេទៅដើររត់ទិញតាមប៉ាម៉ាស៊ីអីអត់មានលក់ទេឆ្នាំនឹងមានទេវតាក្នុងរឿងនោះទេព្រោះរិទ្ធរបស់ទេវតាហើយបរោះនឹងហូបអាថ្នាំធ្វើឲ្យពណ៌សម្បុរស្អាតហូបតែមួយផ្លែតស្រាប់តែក្តៅពោះឈឹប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 ដូរពណ៌ដូរសម្បុរនឹងស្អាតភ្លាមញោមមកនិយាយពីស្អាតមហាសែនស្អាតស្អាតយកតែមែនតែនស្អាតហ្មងហើយទេវតាបេះអាថ្នាំនេះមួយទៀតថានេះហូបទៅកើតជាស្វាតរណាហ៊ានហូបកើតជាស្វាអញ្ចឹងមិនថាថ្នាំហ្នឹងអត់មានលក់តាមប៉ាម៉ាស៊ីទេណាមានទេវតាទេអត់មានទេវតាក្នុងរឿងនោះហើយក៏បេះអាហូបទៅកើតជាស្វាហ្នឹងមកមកក្តាប់ឲ្យនេះណែឯងកាន់ទុកសម្រាប់ការពារខ្លួនបើនរណាចង់ឈ្នានេះចង់ព្យាបាទចង់បៀតបៀនអីអាចការពារខ្លួនបានក៏បានថ្នាំហ្នឹងដាក់ជាប់ខ្លួនយកមកយប់ស្ងាត់ទេវតាហោះកដៀតគាត់មកហ្មងញោមកដៀតយកមកដល់ដាក់នឹងផ្ទះសេដ្ឋីដាក់ប៉ុកហើយទៅវិញបាត់ឯនេះមកដល់ផ្ទះខ្លួនឯងហើយទៅឡើងគោះទ្វារប្រពន្ធគោះទ្វារបន្ទប់ប្រពន្ធនឹងថាឲ្យបើកទ្វារប្តីត្រឡប់មកវិញហើយប្រពន្ធកំពុងអត់ដេកយំថាណែឯងមិនមែនប្តីខ្ញុំទេណែឯងចាប់ប្តីខ្ញុំយកទៅសម្លាប់ចោលហើយណែឯងចង់មកធ្វើបាបខ្ញុំទៀតអីខ្ញុំមិនសក់ចិត្តទេខ្ញុំមិនជឿណែឯងទេថាមែនទេខ្ញុំនឹងប្តីណាប្តីនេះរស់ហើយមកវិញណាថាខ្ញុំមិនជឿទេណែឯងយកប្តីខ្ញុំទៅសម្លាប់ចោលហើយណែឯងចង់មកធ្វើបាបខ្ញុំអង្វរចុះអង្វរឡើងគេអត់ព្រមបើកទ្វារថ្ងៃរះបដោយមកយប់អត់បានចូលអីបន្តិចប្រពន្ធថ្ងៃរះភ្លឺច្បាស់មកលួចមើលតាមប្រឡោះទ្វារឃើញមុខស្អាតហាណែឯងមិនមែនប្តីខ្ញុំទេប្តីខ្ញុំខ្មៅណែឯងមុខស្អាតសស្អាតចឹងមិនមែនប្តីខ្ញុំទេថាប្តីប្តីហើយបើកទ្វារមើលប្តីមែនហើយក៏ស្អាតជាងមុនម្លេះផ្អើលមនុស្សមកមើលឲ្យក៏ក្រឹបតែហ្មងញោមមនុស្សមកមើលមើលក៏ក្រឹបពេញនឹងផ្អើលគេចង់ដឹងថាគាត់ស្អាតកម្រិតណាផ្អើលផ្អើលល្បីទៅដល់អ្នកដែលចាប់គេយកទៅសម្លាប់ចោលឯណោះអ្នកដែលចាប់គេទៅសម្លាប់ចោលក៏នឹកនិយាយគ្នាថាណែអាមួយដែលយើងយកទៅសម្លាប់ចោលក្នុងព្រៃឥឡូវឮថាវាមកវិញស្អាតជាងមុនណាអាស្អាតជាងមុនមែនទេអញចង់ដឹងតោះអញក៏ចង់ដឹងទៅមើលនាំគ្នាមកលបមើលឈរពីក្រោយខ្នងក្រុមមនុស្សដែលគេកំពុងមើលស្រាប់តែមើលទៅយីស្អាតរបស់វាមែនណាវាធ្វើម៉េចបានស្អាតម្ល៉េះចឹងទៅចុះទៅចិត្តខ្សឹបណែសម្លាញ់កាលយើងយកឯងទៅចោលក្នុងព្រៃឯងខ្មៅកញេះហើយឥឡូវឯងអត់ស្លាប់ទេឯងនៅរស់ហើយត្រឡប់មកវិញស្អាតជាងមុនហើយមិនបានជាស្អាតជាងមុនអញ្ចឹងហ៎បរិសនោះថាសម្លាញ់ហើយណែឯងយកទៅបំបបងក្នុងព្រៃអត់បាយអត់ចំណីអាហារគ្នានឹងវាឃ្លានពេកចេះតែដើរបេះស្លឹកឈើមើមឈើហូបចុះហូបឡើងទៅស្រាប់តែវាចំថ្នាំទឹកទៅឯងចំថ្នាំទឹកទៅស្រាប់តែស្អាតអញ្ចឹងទៅអូក្នុងព្រៃមានថ្នាំទឹកអញ្ចឹងផងយីពិសេសម៉េះអូនិយាយចឹងណាឯងមានដោយអាថ្នាំនឹងមកខ្លះហើយអត់បរិសនឹងថានេះមានដោយខ្លះមកដែរតាគ្រាន់តែប៉ុណ្ណឹងតដើមគ្នាប្រាវភ្លាមតែហ្មងហេតុតែចង់ស្អាតមានទុកយូរអីហេឲ្យខ្ញុំមួយម៉ាត់ផងឲ្យខ្ញុំមួយម៉ាត់ផងហើយលោកសេដ្ឋីឯណោះចាស់ហើយហ្នឹងឪពុកក្មេងហ្នឹងចង់ស្អាតគេដែរហើយខ្ញុំម្ដុំដែរខ្ញុំម្ដុំដែរយកបានម្ដុំគេដែរញោមហើយហេតុតែចង់ស្អាតអត់ទុកយូរដាក់ក្នុងមាត់ផ្លប់តាពីគ្រូបគ្រូបខំលេបឲ្យវាលឿនឆាប់ស្អាតបានទៅមកសន្ធុះប្រហែល5 6នាទីស្រាប់តែក្តៅពោះឆេវឆេវពុតខ្លួនចុះពុតខ្លួនឡើងចេញរោមចេញកតុយមកលោតត្រៀតកើតទៅជាស្វាទាំងអស់ដោយសាររិទ្ធទេវតាដែលបុរាណថាទេវតាបរាមុខទេវតាដាក់បដាសាឲ្យនោះណាដាក់ទៅទៅជាស្វាទាំងអស់តែគ្នាមួយផ្លែតនឹងទៅលូតឲ្យលវៀមពេញនឹងបរោះនោះងើបឈរប្រាប់អ្នកទាំងអស់គ្នាថាណែអ្នកទាំងអស់គ្នានេះហើយជាកម្មផលដែលគេខំប្រព្រឹត្តពួកយើងគេយើងធ្វើអំពើបុណ្យពួកនេះតាមចំណែននិន្ទាឈ្នានេះយើងធ្វើបាបចង់បានទ្រព្យសម្បត្តិចំណែនជាមួយនឹងយើងឥឡូវគេធ្វើអំពើអាក្រក់ ទីនេះទេវតាបរាមុខគេឲ្យคล้ายទៅជាស្វាអស់ហើយដូច្នេះអ្នកទាំងអស់គ្នាកុំធ្វើអំពើអាក្រក់គេមិនទទួលយកទេនឹងបានមកខ្លួនឯងអញ្ចឹងឥឡូវអ្នកទាំងអស់គ្នាអើយចាប់ស្វានេះយកទៅចោលក្នុងព្រៃមហាវ័នប្រជាជនងើបឡើងព្រូថាកុំទុកវាឲ្យខូចសង្គមយើងទុកវានៅចំណែនឈ្នានីជាងខូចគេយកវាទៅចោលក្នុងព្រៃចាប់អាស្វានេះយកទៅបោះកុំឲ្យខូចភូមិស្រុកគេគេយកទៅបោះក្នុងព្រៃអស់នៅក្នុងព្រៃមកយោទៅចង់ទៅញោមមើលក្តេះនឹងហើយអ្នកតាមចំណែនតាមនិន្ទាតាមឈ្នានីគេអ្នកធ្វើបុណ្យទីបំផុតដូចបាចអង្កាមប្រជ្រះខ្យល់មែនហើយចឹងយើងឃើញហើយក្នុងរឿងហ្នឹង។